ានដាមាលាផ្ដែផ្ដាំអើមិនដឹងនុងនំព្រះអើយមើលចងខ្ញុំខោហួហើយមិនដែលបានហើយគុំគេឡើយព្រោះម៉ែផងអោព្រៀមទួតទួតជាមបនដោយតាមាសនាបបងចងជាមេរៀនក្នុងលោកណែវ៉ាលI'm not alone.
ជួងខ្ញុំខហួហាមិនដែលមកហើយពីឡាយស្គាល់តែសោយខក្រៀមទួតទួតឈាមបន្លោយតាមានស្នាបបោចងជាមេរៀនក្នុងលោកតែបាត់ជារោគជាណាប្រាប្រត់មកហើយថាឆាយរៀងហើយព្រើយចំឡើយមកណាទុំតោកញាឡាឆ្លើយទៀតណាអ្នកញាក្រុមនៅរំពឹងបัวណាញាគនហារីរទៅជាក្រោយកុំឲ្យខ្ញុំយល់តែព្រាត់ប្រាអំពួលទុំបានយល់វាមកតែទុំមួយនឹងមួយលោកដល់ក្រោយជីវិតសិនណៃចង់ត្រ